គួយតែមើលទៅអត់មើលហ្នឹងគួយមើលតែកូនតែនេះខ្ចប់មិនស្ដាប់អេអត់ឡើងខ្លាំងអត់តែចាស់ត្រៃណាយ៉ាលាក់ទីរ៉ាហារ៉ាន់ទៅណាយឺតអត់ទៅហ្នឹង
Saat dan rumah.